នៅធ្វើនៅថ្ងៃ25កើតខែដិតឆ្នាំកុលឯកសារពុទ្ធសករាជ2563ថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2019ដែលប្រកាសទៅទូទាំងប្រទេសមីងក៏មានបញ្ចប់នេះមីងក៏សូមអរគុណជាគុណគ្រប់ពីគណៈប្រងទាំងគណៈធិបតីនិងលោកគ្រូអ្នកគ្រូលោកលោកស្រីមីងកញ្ញាលោកពុកម្ដាយហើយនិងក្មួយៗទាំងអស់សូមទទួលបាននូវសុខភាពល្អ